ណាអូគេអ្នកស្រឡាញ់ធម្មជាតិចាស្រឡាញ់ធម្មជាតិមែនតាក្លឹបមែនសួនណាអាឡាក្លឹបបដាលមែនបដាលគឺថាសួនមកយកក្លឹបដាក់បងលុយយកសួនដាក់លេងសួនណាមើលផ្កាមានអីណាមើលឈប់មើលមើលតាមពិតខ្ញុំចង់ថមចលក់លើកនេះឃើញចលក់លើកចលក់លើកចាមែននេះអ្នកដាំហ្នឹងមែនមែនសួនណាមានកូនសាសជួយច្រើនណាចាដល់ប្រមាណហើយវា7 8ថ្ងៃហ្នឹងប្រមាណហ្នឹងនោះនៅគៀនទៀតហ្នឹងនៅខាងនោះទៀតហ្នឹងនេះចាអត់ទេដល់ពេលដាក់ចឹងទៅវានេះដែរតាចាវារៀងមើលទៅឆ្លាស់មុខឆ្លាស់មាត់ដកដហៅមកស្រួលមកខ្យល់មកចឹងចាហៅបើហៅក្អូបខ្យល់ខ្យល់បងចាមានកាមានអីអូមិញមកជិះមកមើលឃើញរុកដែរតែមិនទាន់បានលំអិតណាចឹងមិនគេដាំផ្កាមកទៅឲ្យផុសមកអូយនេះបងរុកហ្នឹងអត់ទេសាច់ឡាលោស្រាប់អឺកាលពីមុនណាយើងធ្លាប់និយាយគ្នារ៉ាដេតយើងធ្លាប់និយាយគ្នាថាដាក់រុកឲ្យធំធំឲ្យគេជិះមកឃើញបាទឥឡូវមែនចាឡើងដាក់ពូភ្លើងដាក់ពូភ្លើងទៅយកបាញ់ភ្លើងឃើញច្បាស់ចាតោះដាក់នោះគេមានរុកទងជាតិទៀតណាគេធ្វើអីក៏ដោយគេល្អិតល្អណាស់ណាមិនតែធ្វើឲ្យទៅហើយហើយណាទងជាតិមកខាងលោកក្លឹបចាហើយខាងក្នុងនោះមានទៀតណែតែមើលកន្លែងផ្លាកលក់ដីហ្នឹងណាលក់ដែរត្រង់ទៅយកដែរអូត្រង់ទៅយកអូទិញមកទិញព្រិចក្លឹបហ៎ចាតែបើមានលទ្ធភាពទិញប្រិចហ្មងថៃបានចង់ប្រិចបើដាក់ឲ្យធំងាយស្រួលបងធ្វើកន្លែងសម្រាប់អីពួកឲ្យស្រួលបើបានកន្លែងក្រុមហ្នឹងធ្វើកន្លែងសម្រាប់នៅក្រុមហ្នឹងអូទៅក្តៅផងបងចានៅលើក្តៅតាមពិតមានបំណងថាបើមានធនធានទៅយើងប្រិចដើម្បីឲ្យកូនសិស្សសម្រាប់បាទបានសម្រាប់ផងប្រិចកន្លែងហាត់ផងចាសម្រាប់នៅខាងលើនោះក្តៅបងក្តៅខ្លាំងពីថ្ងៃណិតៗហ្នឹងមិនតែមិនបើឡើយទៅអៀមមកប៉ុណ្ណាចាតែពួកគាត់ក៏ចេះសູ້នៅមួយយើងដែរចាតែ7ខែហ្នឹងអឺលឺបងឆ្លាមថា70នាក់ឯងរត់ទៅច្រើនច្រើន780នាក់ហ្នឹងប្រហែលហ្នឹងថាចេញចូលចេញចូល7ខែ80នាក់ច្រើនណាស់ណាមួយខែចូលជាង10នាក់អូចាចម្រាញ់ទំហំបានឥឡូវមិនតន់ប្រកាសថានៅទៀតហ៎មកធ្វើໄວទៅមកខែស្វិញអូចាតែសាច់គេស្អាតណាដបងខំនេះថាយូរយូរទៅខ្ជិលហ៎ហើយហើយមកជុំដបងតែខ្ញុំមកថតហ្នឹងទៅអស់លីងដបងមកខ្ញុំចង់ខំហ្នឹងឲ្យវាតែខ្ញុំໃຫយចាឥឡូវໄວបានលុយចាចាក្រុមហ៊ុនតែ GT នឹងហៅបងគឺអត់ធម្មតាចឹងចាគាត់100,000អូអញ្ចឹងគាត់មានកម្លាំងចិត្តទៀតហើយឲ្យតើមានការឧបត្ថម្ភថ្ងៃអរគុណរ៉ាដេតច្រើនតែចាច្រើនបើគាត់ពេលខ្លះគាត់ប្រកួតតាមខេត្តតម្លៃខ្លួនបាន 5-60,000 ហ្នឹងហើយហាត់ឡើងតែមិនអីបាយគ្រូតាកគ្រូហើយលេងហ្នឹង